ចាំបតិចាមីណាសង្ឃីមោព្រមមាចមហាទេវាសភេយខាប្រាយន្តិព្រមមាចមហាទេវាពីឡាបាភវន្តុមេមហាបុញ្ញោមាឡាភោភវន្តុមេមិទេផោហតិពុទ្ធមអឧណេមោបថាយៈវិរថយោវិរកោណាយังវិរហិង្សាវិរថាសីវិរថាសាវិរឥតិយោពុទ្ធសមានិមមពុទ្ធសសវាហោមសំបតិចាមីភេងភងផាផាហាហាលេលីចាសសម្រាប់ទីទាំងអស់គ្នាថ្ងៃហ្នឹងគឺថារវល់ខ្លាំងមែនទែនពីព្រឹករហូតដល់ល្ងាចគឺតប់ឆាតរហូតចាហើយឥឡូវនេះគឺដល់វគ្គរៀបវ័នហើយចានេះរៀបវ័នហើយឃើញទេហើយអានេះរៀបហើយមិនតតបានវិកចប់ដាក់កេះទេមកចែករំលែកសិនដើម្បីកុំឲ្យហួសម៉ោងកុំឲ្យបាត់វីដេអូអូយអត់ឃើញវីដេអូអ្នកគ្រូលីដាចេញអញ្ចឹងថ្ងៃហ្នឹងអញ្ចឹងឆ្លៀតចាឆ្លៀតមកចេញចែករំលែកជួយមនុស្សរួមលោកជួយធ្វើកាយអើចាជួយធ្វើកាយអើទៅអើបកលនៅលទ្ធផលល្អល្អមកឲ្យយើងបែបហ្នឹងចាអញ្ចឹងអ្នកនរគ្នាបានមើលដើមវីដេអូហើយគឺឃើញពីសកម្មភាពដែលនាងខ្ញុំធ្វើក្នុងថ្ងៃនេះតើនាងខ្ញុំធ្វើអ្វីអ្នកនរគ្នាបានឃើញហើយនៅមិញហ្នឹងឃើញខ្ញុំកំពុងធ្វើអីអត់ចាមួយវិញទៀតថ្ងៃនេះគឺជាថ្ងៃសិលដូច្នេះហើយនាងខ្ញុំក៏សម្រេចចិត្តសូត្រព្រះគាថាលុយលៀនចំនួន111ចប់ចាបងប្អូនខ្ញុំចង់មកប្រាប់ពីអាចកំបាំងនៃការលោកដៃរបស់នាងខ្ញុំចាមិនមែនតែរបស់នាងខ្ញុំទេភាកច្រើននៃតំណាងរួយចាថ្ងៃនេះគេហៅថាយកអាចកំបាំងនៃការលោកដៃមកបង្ហាញអ្នកនរអស់គ្នាទាំងដែលមិនថាអ្នកនរអស់គ្នាជាតំណាងចែកចាយរួយឬមិនមែនជាតំណាងចែកចាយរួយលក់ផលិតផលអីផ្សេងក៏ដោយមុខរបររស់ស៊ីអីផ្សេងក៏ដោយគឺចែកទៅដោយឥតគិតថ្លៃតែម្ដងចានិយាយរួមទៅបេះដូងជាអ្នកឲ្យកូនចក្រវាលមានបេះដូងជាអ្នកឲ្យរត់តែឲ្យរត់តែទទួលបានចាអញ្ចឹងខ្ញុំក៏ប្រាប់អាចកំបាំងនេះទៅអ្នកនរអស់គ្នាក្នុងថ្ងៃនេះផងដែរដើម្បីសាងបុណ្យជូនឪចាអញ្ចឹងមួយផ្នែកនៃការលក់ដាច់មួយផ្នែកនៃវិធីសាស្ត្រធ្វើឲ្យលក់ដាច់របស់នាងខ្ញុំក៏ដូចជាក្រុមហ៊ុនរួយចាគឺការសូត្រព្រះគាថាលុយលៀននេះហើយមិនមែនលេងសើចហើយក៏មិនមែនកុហកហើយក៏មិនមែនបោកប្រាស់គឺជាការប៉ិតជឿក៏ជឿមិនជឿក៏តាមចិត្តចាអ្នកជឿក៏យល់ទៅអនុវត្តអ្នកមិនជឿក៏មិនបាច់អនុវត្តចាអញ្ចឹងខ្ញុំចែកទៅដោយបេះដូងសស្អាតបើអ្នកនរអស់គ្នាជឿក៏យកទៅបើមិនជឿក៏មើលរំលងចោះចាហ្នឹងហើយអញ្ចឹងការសូត្រព្រះគាថាលុយលៀនដាក់អីវ៉ាន់បងប្អូនពិសេសខ្លាំងណាមិនសូត្រធម្មតាទេគឺយើងសូត្រដាក់អីវ៉ាន់របស់យើងមិនថាបងប្អូនលក់របរអ្វីមុខរបរអ្វីផលិតផលអ្វីគឺអាចប្រើបានដូចគ្នាទាំងអស់ចាសូត្រព្រះគាថាលុយលៀនដាក់អីវ៉ាន់របស់យើងនៅពេលអីវ៉ាន់ចូលស្តុកមកថ្មីសូត្រព្រះគាថាលុយលៀនដាក់អីវ៉ាន់របស់យើងនៅពេលដែលអីវ៉ាន់លក់ចេញសូត្រព្រះគាថាលុយលៀនដាក់អីវ៉ាន់របស់យើងផ្ដល់នៅធម្មពលដាក់អីវ៉ាន់ជារាល់ថ្ងៃដោយការសូត្រព្រះគាថាលុយលៀនដូចគ្នាដែរចានិយាយទៅគឺប្រើព្រះគាថាលុយលៀនជាប្រចាំហើយសូត្រជាប្រចាំសូត្របានតិចបានច្រើនស្អាតតែយើងប៉ុន្តែសូត្របានរត់តែច្រើនរត់តែល្អចាដូចជាថ្ងៃនេះអ្នកនរគ្នាផុសតាំងជាស្ដាយនិយាយរួមទៅអ្នកនរគ្នាអើយខ្ញុំអត់សូវបានសូត្រព្រះគាថាលុយលៀនច្រើនទេដោយសារតែនិយាយទៅវាដដែលដោយសារខ្ញុំរវល់នឹងហើយចាអញ្ចឹងខ្ញុំសូត្របានមួយថ្ងៃ9ចប់ឬក៏លើសនឹងតិចតួចឬក៏ក្រោមនឹងជួងកាយខ្ញុំអត់បានរាប់ថាខ្ញុំសូត្របានមួយថ្ងៃប៉ុន្មានចប់ទេប៉ុន្តែដឹងថាអត់សូវបានច្រើនចាសូត្របានប៉ុណ្ណាយកប៉ុណ្ណឹងអញ្ចឹងណាតែថ្ងៃនេះចាដោយឡែកជាថ្ងៃសិលផងដូចនិយាយអញ្ចឹងដោយសារដោយឡែកជាថ្ងៃសិលផងនឹងខ្ញុំក៏តាំងចិត្តថាខ្ញុំសូត្រ111ចប់ក្នុងថ្ងៃនេះបងប្អូនគ្រាន់តែខ្ញុំតាំងចិត្តសូត្រភ្លាមអភិនិហាមានប៉ិតហើយមួយវិញទៀតបងប្អូនខ្ញុំបានយកបន្តោងខ្សែកលោកឪមកទៀតចាខ្ញុំមានបំណងនឹងចែក top fan របស់ខ្ញុំគ្រាន់តែផុសថាងខ្ញុំនឹងចែកបន្តោងលោកឪដល់ top fan អ្នកដែលមានសទ្ធាជាមួយនឹងលោកឪហើយសូត្រព្រះគាថាលុយលៀនចំនួន111ចប់
បងប្អូនអភិនិហាចូលប៉ិតអីបានខ្ញុំចេញក្នុងថ្ងៃនេះចាចេញក្នុងថ្ងៃនេះ5 recall agent 120ឈុតស្មើនឹង240កំប៉ុងហើយតំណាងចែកចាយ VIP ចូលទៀតបងប្អូនណាតំណាងចែកចាយ VIP នេះអីវ៉ាន់ហ្នឹងគឺអីវ៉ាន់តំណាង VIP កាត់កញ្ចប់ $1,500 ដុល្លារណាបងប្អូនណាចាហើយក៏មានតំណាងចែកចាយតូចតូចចំនួន2អ្នកទៀតផងដែរអញ្ចឹងសរុបថ្ងៃនេះគឺតំណាងចែកចាយ3អ្នកចូល VIP 1តូចតូច2ហើយបងស្រីម្នាក់ទៀតគាត់ក៏ឡើងតំណែងដូចគ្នាដែរគាត់នៅអាមេរិកគាត់តំណែងខ្ញុំចាស់ស្រាប់ហើយប៉ុន្តែគាត់កាត់កញ្ចប់ VIP ឡើងតំណែងក្នុងថ្ងៃនោះដូចគ្នាគាត់វេលុយមកបានពាក់កដាលហើយដូចគ្នាចាពិសេសខ្លាំងមែនទេបងប្អូនណាអភិនិហាមានប៉ិតចាអភិនិហាមានប៉ិតនាងខ្ញុំខានសូមព្រះកថាលុយលៀនច្រើនយូរមកហើយដោយសារតែជាប់ធុរៈរវល់ដូច្នេះហើយសូមបានតិចតិចថ្ងៃនេះគ្រាន់តែដាក់ចិត្តដាក់កាយសូម111ចាប់ភ្លាមបងប្អូនណាអភិនិហាអូយញាក់សាច់ហ្មងបងប្អូនខ្ញុំឡើងព្រឺសវល់អូយខ្ញុំព្រឺសវល់មែនទេអូយនិយាយរួមក្នុងខ្លួនវាដូចភ័យអស់ភ័យអស់ដូចនៅអត់សុខហ្មងណាបងប្អូនបះរោមផងអីផងចង់រោមផងអីផងគឺថានៅអត់សុខទេអភិនិហាចូលប៉ិតប៉ិតក្រាបអរគុណលោកអៅលីងដាំព្រះកថាលុយលៀនប៉ិតជាទទួលបានលទ្ធផលប៉ិតប៉ិតជាក់ស្ដែងមែនទេបងប្អូនណាជាក់ស្ដែងខ្លាំងខ្លាំងមែនទេបងប្អូនចាជំនឿបុគ្គលប៉ុន្តែអនុវត្តឲ្យបានផលប៉ិតអ្នកអនុវត្តដោយសទ្ធាជ្រះថ្លាសឹងថា100ទាំង100គឺគេទទួលបានលទ្ធផលសម្រាប់បងប្អូនមិនជឿក៏មិនអីបងប្អូនអត់ទាន់មាននិស័យចាតែបើសិនជាអ្នកជឿអ្នកស្គាល់ព្រះកថាលុយលៀនមកស្រាប់ហើយអនុវត្តទៅបងប្អូនណាមិនខុសបំណងទេគីដែលខ្ញុំចែកទៅមិញយកទៅធ្វើទៅហើយបើសិនជាតោះថ្ងៃនឹងឲ្យប្រម៉ូសិនពិសេសហ្មងណាតោះកូនអើយយកក្រាមមកគុលមកតិច3ដើមថ្ងៃនឹងខ្ញុំឲ្យប្រម៉ូសិនពិសេសតែម្ដងសម្រាប់បងប្អូនដែលមិនចេះសូត្រព្រះកេថាលុយលៀនឬមួយក៏ចេះសូត្រហើយប៉ុន្តែមិនដឹងថាសូត្របែបណាឲ្យទទួលបានលទ្ធផលហើយមួយទៀតឬក៏មិនសូវជាជឿជាក់ថាអូព្រះកេថាលុយលៀនមិនអីមិនអ្នកណាប្រះខ្លះប្រាបានផលអីគេខ្លះចាបងប្អូនអាចចូលទៅរៀនក្នុងខុសបានវិធីសាស្ត្រសូត្រព្រះកេថាលុយលៀនឲ្យលុយដោះតើសូត្របែបណាត្រឹមត្រូវតើសូត្របែបណាត្រូវក្បួនខ្នាតតើសូត្របែបណាទៅទទួលបានលទ្ធផលលឿនលុយចូលត្រូវសូត្រមិនលុយចេញត្រូវសូត្រមិនអីវ៉ាន់ចូលអីវ៉ាន់ចេញត្រូវសូត្រមិនលុយហោះចូលកង់ចង់ឲ្យចូលហើយដោះចូលហើយកានចូលហើយនៅកងវងត្រូវធ្វើមិនមានគ្រោះមានចង្រៃចង់ដោះគ្រោះដោះចង្រៃចង់ដេញឧបទ្រពចង្រៃត្រូវធ្វើមិនមានជំងឺបន្ទាន់បន្ទាន់មិនជំងឺប្រចាំកាយលក្ខណៈថាឈឺសុកសុកឈឺមិនដឹងខ្លួនឈឺក្បាលមិនបាត់លេបថ្នាំមិនបាត់ចង់ជាបាត់ភ្លាមភ្លាមធ្វើមិនប្រើព្រះកថាលុយលៀនទាំងអស់អញ្ចឹងបើសិនជាបងប្អូនចង់យល់ច្បាស់ឲ្យកាន់តែច្បាស់ទៀតពីព្រះកថាលុយលៀនអាចចូលរៀនក្នុងខុសរបស់អ្នកម្ដាយរួចបានដែលមានឈ្មោះថាវិធីសាស្ត្រសូត្រព្រះកថាលុយលៀនឲ្យលុយដោះថ្ងៃនេះខ្ញុំមានប្រម៉ូសិនពិសេសជូនតែម្ដងចាបងប្អូនគ្រាន់តែទិញជាមួយនឹងក្រែមមង្គលហើយក្រែមមង្គលនេះគឺ discount ជូនពិសេសទៀតរាល់ដងបងប្អូនទិញម្ដង15ដុល្លារមែនអត់មិនដាប់15ដុល្លារថែមជូនលេខការពីកំណត់ថ្ងៃមួយហើយបងប្អូនខ្លះក៏ថាអត់ចង់បានលេខការពីកំណត់ថ្ងៃទេចង់យកតែក្រែមមួយដើម15ដុល្លារដូចគ្នាទោះជាយកការពីឬមិនយកការពីក៏15ដុល្លារដែរត្រូវអត់ចាប៉ុន្តែក្នុងថ្ងៃនេះនាងខ្ញុំនឹងលក់ជូនតម្លៃពិសេសជូនបងប្អូនតែម្ដងចាប្រម៉ូសិនពិសេសឲ្យថែមខុសឲ្យទៀតមួយដើម10ដុល្លារបងប្អូនយក2ដើម18ដុល្លារបងប្អូនយក3ដើម25ដុល្លារអូហយពិសេសខ្លាំងហ្មងណាព្រោះអេក្រានយើងមាន3ពណ៌លេខ1លេខ2លេខ3ពណ៌ឈូកពណ៌ទឹកក្រូចពណ៌ក្រហមអ្នកខ្លះក៏ចង់បានតែ3ពណ៌តែបើសិនជាទិញ3ឈុតវាត្រូវ45ដុល្លារហើយវាបានការពីដល់តែ3ទៀតគាត់ចង់បានការពីទៅគាត់ចង់បានក្រែមទេពីមុនអត់មានលក់តម្លៃហ្នឹងទេតែឥឡូវយើងលក់តម្លៃនឹងជូនណា1 10ដុល្លារ2 18ដុល្លារ3 25ដុល្លារពិសេសខ្លាំងហ្មងអ្នកទិញសារមុន3 35ចាមិនជឿទៅអស់មើលវីដេអូសារមុនវីដេអូសារមុនម៉ែឡាយ3 35 3 35តែក្នុងថ្ងៃនេះខ្ញុំលក់ជូនត្រឹមតែ3 25តែប៉ុណ្ណោះដើម្បីនេះសំណឹកនឹងគុណនៅព្រះកេថាលុយលៀងថ្ងៃនេះប្រោអភិនិហានាងខ្ញុំអញ្ចឹងខ្ញុំលក់ជូនបងប្អូន325 325រើសបានទាំងអស់ពណ៌រើសលេខ1លេខ2លេខ3ក៏បានចង់យកលេខប្រមាណក៏បានដែរ
3 25 1 12 13 3 យកប្រហែលដើមក៏បានដែរនាងខ្ញុំ free ខុសជូនខុសសូត្រព្រះកថាលុយលៀនឲ្យលុយដោះចាតែងបានតម្លៃធូរថ្លៃឲ្យ free ខុសជូនទៀត free សេវាដឹកទៀតចាអញ្ចឹងចង់បាន complete inbox ចុះភេលឿនណាចិត្តអស់ stock ឲ្យចា complete សូត្រព្រះកថាលុយបានច្រើនលុយដោះលុយកានលុយសងហើយក៏ complete ជួយសេះបានច្រើនច្រើនដើម្បីសាងបន្តជូនអើអរគុណ